ដូច្នេះក្នុងនាមជាពុទ្ធបរិស័ទនឹងស្មាគិតថាញាតិញោមត្រូវរអ្វីដែលជារឿងល្អសម្រាប់ជីវិតរបស់ញាតិញោមពុទ្ធបរិស័ទនឹងសំខាន់ណាស់នៅក្នុងការចូលមកដល់ក្នុងព្រះពុទ្ធសាសនានេះការដែលមានសេចក្តីជ្រះថ្លានៅក្នុងគុណព្រះរតនត្រ័យនេះគឺមិនងាយទេញាតិញោម ដែលជឿមមទំនៅក្នុងគុណព្រះរតនត្រ័យព្រះពុទ្ធរតនៈព្រះសង្ឃរតនៈនេះມັນងាយទេມັນងាយដែលបុគ្គលដែលលះបង់នឹករលឹកឃើញដល់សេចក្តីជ្រះថ្លានៅក្នុងគុណទាំង 3 ហ្នឹងពីពុទ្ធគុណទាំង 3 ហ្នឹងក៏លោកសម្ដែងថាអត់មានអ្នកណារូបមានមិនបានណាញាតិញោមណារូបមានមិនបានទេពុទ្ធរូបមានមិនបានព្រះធម៌ក៏រូបមានមិនបាន ព្រះសង្ឃនឹងក៏រូបមានមិនបានដែរដូច្នេះការដែលចូលមកដល់យល់ចូលក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធនេះញាតិញោមបានមកសិក្សារៀនសូត្រនេះអាត្មាអនុមោទនានៅការខិតខំប្រឹងប្រែងរបស់ញាតិញោមពុទ្ធបរិស័ទព្រោះមកនេះញាតិញោមមកដើម្បីសន្សំពូជត្រូវសន្សំពូជបញ្ញាញាតិញោម ញាតិញោមចូលមកដល់វត្តនឹងមានដែលអាត្មាដែលលោកបរៀនឲ្យយកខុសហ៎ដែលអត់ដែលមកទេតែមិនស្រួលខុសឡើយមែនអត់អញ្ចឹងការដែលមកសិក្សារៀនសូត្រនេះគឺចម្រើនការយល់ដឹងដូចញាតិញោមរៀនឲ្យបានចម្រើនការចេះដឹងនឹងគឺជារឿងមួយល្អមែនទែនបាទអញ្ចឹងបានយើងក៏លេចមកដល់ ពេលវេលានៃជីវិតដែលការរស់នៅសពថ្ងៃហ្នឹងញាតិញោមមួយថ្ងៃទៅមួយថ្ងៃយើងអស់ទៅញាតិញោមអស់វេលានៃជីវិតយើងអស់ទៅអស់ទៅរងថ្ងៃហ៎ដូចកាន់តែតិចទៅតិចទៅតិចទៅមែនទេណាប្រែប្រួលទៅជានិច្ចអានឹងជីវិតរបស់យើងហ្នឹងគឺប្រែទៅយ៉ាងហ្នឹងដូច្នេះអ្វីដែលសំខាន់ការភ្ញាក់រលឹកខ្លួនឯងរឿយៗហ្នឹងការភ្ញាក់រលឹក ការព្យាយាមប្រកបនៅការព្យាយាមណាបំពេញនៅរឿងដែលល្អរឿងដែលជាកុសលណាសម្រាប់ជីវិតហ្នឹងគឺជាជាទ្របមួយដ៏ល្អសម្រាប់ជីវិតណាហើយញាតិញោមដែលភ្ញាក់រលឹកចឹងដែរថាជីវិតរបស់អាត្មាអាចនឹងមានការប្រែប្រួលណាមានសេចក្តីទុក្ខមានសេចក្តីស្លាប់នៅខាងចុងដែលនឹកគិតចឹងដែរណាគិតដែរ អញ្ចឹងយើងទីបំផុតទៅយើងលះចោលណាញាតិញោមលះចោលទាំងអស់មែនទេណាហ្នឹងយើងអញ្ចឹងបានយើងរៀនលះវាលើទៅហើយទៅណារៀនលះរឿងដែលមិនល្អរឿងដែលអកុសលទាំងឡាយហ្នឹងយើងរៀនលះឥឡូវហ្នឹងទៅហើយទៅពីព្រោះទីបំផុតទៅយើងលះទៅទាំងអស់អត់មានអ្នកណាមួយថាមិនលះទេមែនទេញោម អញ្ចឹងអ្នកដែលនៅមុខនេះគឺលះទាំងអស់ហ្នឹងណាដូចអ៊ំចាយវ័យប៉ុណ្ណេះឥឡូវនៅមកវត្តបានការងារពហិរគាត់មកមើលការខុសត្រូវចាត់ចែងការងារចោះ10ឆ្នាំទៅមុខទៀតមក20ឆ្នាំទៅមុខទៀតណាអីបើបាន20ឆ្នាំទៀតនៅប៉ុណ្ណឹងតើអស់ចាញាតិញោមណាតើខ្លាចតែវេលានៃជីវិតហ្នឹងត្រង់ទៅមិនបានដល់ហ្នឹង ញាតិញោមដូចគ្នាខ្ញុំកណាអាត្មាដូចគ្នាអញ្ចឹងបានការមានការភ្ញាក់រលឹករឿយៗសម្រាប់ជីវិតហ្នឹងដែលមានការប្រែប្រួលទៅពីនេះទៅជាធម្មតាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការថិតនៅក្នុងភាពមិនទៀងហ្នឹងញាតិញោមរឿងក្នុងលោកទាំងអស់ហ្នឹងរបស់ណាដែលរស់នៅក្នុងសភាពមិនទៀងហ្នឹងគឺវាក្នុងសភាពជាទុក្ខទាំងអស់ញាតិញោម អញ្ចឹងបានយើងឃើញជីវិតសត្វលោកហ្នឹងទុកទាំងអស់អត់មានសត្វលោកណាសុខទេមែនទេញោមណាទុកទាំងអស់ណាជឿអត់ណាទុកទាំងអស់អញ្ចឹងមកលោកម្ចាស់គ្រូអាត្មាស្ដាប់លោកមួយលោកថាកុំឃើញមុខញញឹមញញឹមហ្នឹងថាសុខណាឃើញគេញញឹមមកឲ្យញញឹមអូខ្ញុំស្រស់ណាស់ញោមមកទៅដូចអស់ទុកអញ្ចឹងណាប៉ុន្តែក្នុងចិត្តហ្នឹងគឺ ទុកញាតិញោមនៅមានទុកនឹងអត់តន់អស់ទេអញ្ចឹងបានថាដំណើរជីវិតហ្នឹងគឺជាទុកការប្រែប្រួលការផ្លាស់ប្រាស់ទៅនៃជីវិតហ្នឹង
Đức chúa nhiệt nhôm từ đó tha ta với đại sủng khăn sủng rập chi vật nhiệt nhôm rồi thằng ngày nhiệt nhôm rồi lại sủng khăn khơi nhé à lấy chi vật tất việc ở tới mạch mạch riêng ste mạch từ ro ấy mò bằng hầm ôi chi vật năng việc vì ở tới vì sâu tới thế nè à miền cùa cha nam mò riêng mà này mẹ này nhôm nè phụ sinh nhiệt nhôm từ bưng là nát của mình ai thao chi vật năng nư nơi ở về thật thế tới chỉ nấy có ắt để men ắt nè dân dân còn đặt đăng thay tìm bẩm phò tới chỉ vật là bò tham ái từ ắt từ le từ bị lục nè chắc là với đại nơi ruột này cầm bông từ ruột này nhận nhau chỉ mới pê cá máu để sân thị máu cầm nát cá máu chỉ ắt tập hiệp mùi nữa khả nạn tăng nữa khả nạn nó cứ nạn tăng nữa nhận nhau nè chỉ vất đây cầm bông tăng nơi rồi tháng ngày nó cầm bông tại sẹp sau nơi aram tương lai nữa tam play chết nữa nè hay chỉ vất nó bay thề từ mình nè tiêu phát cứ bay thề cá tăng bị trời trời lột từ mình